ទីតូសជំពូក2ចំពោះអ្នកវិញត្រូវនិយាយតែសក្តីណាដែលស្របតាមសក្តីបង្រៀនដល់ត្រឹមត្រូវចូលជំរាបលោកតាចាស់ចាស់កុំឲ្យស្រវឹងស្រាត្រូវមានកិរិយាថ្លៃថ្នូរមានចិត្តធ្ងន់មានជំនឿស្អាតស្អំមានចិត្តស្រឡាញ់និងចេះស៊ូទ្រាំរីឯលោកយាយចាស់ចាស់វិញក៏ដូច្នោះដែរចូលជំរាបគាត់ឲ្យកាន់កិរិយាមារយាទសមជាអ្នកដែលមានជីវិតដ៏វិសុទ្ធកុំឲ្យនិយាយមូលបង្កាច់គេឬចំណូលស្រាឡើយគាត់ត្រូវចេះផ្ដល់យោបល់ល្អល្អដើម្បីជួយអប់រំស្ត្រីស្ត្រីដែលនៅក្មេងឲ្យចេះស្រឡាញ់ស្វាមីនិងស្រឡាញ់កូនរបស់ខ្លួនឲ្យមានចិត្តធ្ងន់មានចរិយាបរិសុទ្ធយកចិត្តទុកដាក់នឹងកិច្ចការក្នុងផ្ទះសម្បែងមានចិត្តល្អគោរពចុះចូលនឹងស្វាមីរៀងរៀងខ្លួនធ្វើដូច្នេះគ្មាននរណាអាចមូលបង្កាច់ព្រះបន្ទូលរបស់ព្រះជាម្ចាស់បានឡើយរីឯពួកយុវជនវិញចូលដាស់តឿនគេឲ្យមានចិត្តធ្ងន់គ្រប់វិស័យទាំងអស់ចូលប្រព្រឹត្តអំពើល្អធ្វើជាគំរូដល់គេគឺបង្រៀនគេយ៉ាងស្អាតស្អំនិងថ្លៃថ្នូរនិយាយពាក្យសម្ដីត្រឹមត្រូវដែលរករិះគន់មិនកើតធ្វើដូច្នេះពួកអ្នកប្រឆាំងនឹងបាក់មុខព្រោះគេរកអ្វីនិយាយអាក្រក់ពីយើងមិនបានចូលប្រាប់បងប្អូនដែលជាខ្ញុំបំរើឲ្យស្ដាប់បង្គាប់ម្ចាស់រៀងៗខ្លួនក្នុងគ្រប់កិច្ចការទាំងអស់ត្រូវធ្វើឲ្យម្ចាស់ពេញចិត្តមិនត្រូវជំទាស់នឹងគាត់មិនត្រូវគេបន្លំយកអ្វីពីម្ចាស់ឡើយផ្ទុយទៅវិញត្រូវសម្ដែងចិត្តល្អស្មោះត្រង់ទាំងស្រុងជានិច្ចដើម្បីលើកកិត្តិយសសេចក្តីបង្រៀនអំពីព្រះជាម្ចាស់ជាព្រះសង្គ្រោះរបស់យើងក្នុងគ្រប់កិច្ចការទាំងអស់ព្រះជាម្ចាស់បានសម្ដែងឲ្យយើងស្គាល់ព្រះគុណព្រះអង្គជាព្រះគុណដែលផ្ដល់ការសង្គ្រោះដល់មនុស្សទាំងអស់ហើយអប់រំយើងឲ្យលះបង់ចិត្តដែលមិនចេះគោរពប្រណិប័តព្រះជាម្ចាស់ចោលឲ្យលះបង់សេចក្តីពងប្រាថ្នាខាងលោកីដើម្បីឲ្យយើងរស់នៅក្នុងលោកនេះដោយមានចិត្តធ្ងន់សុចរិតនិងគោរពប្រណិប័តព្រះជាម្ចាស់ទាំងទន្ទឹងរង់ចាំសុភមង្គលតាមសេចក្តីសង្ឃឹមរបស់យើងហើយរង់ចាំព្រះយេស៊ូវគ្រីស្ទជាព្រះជាម្ចាស់ដ៏ឧត្តមបំផុតនឹងជាព្រះសង្គ្រោះនៃយើងយើងមកប្រកបដោយសេរីរុងរឿងព្រះអង្គបានបូជាព្រះជន្មរបស់ព្រះអង្គផ្ទាល់សម្រាប់យើងដើម្បីលួយយើងឲ្យរួចផុតពីអំពើទុច្ចរិតគ្រប់យ៉ាងនិងជំរះប្រជារាស្ត្រមួយទុកសម្រាប់ព្រះអង្គផ្ទាល់ជាប្រជារាស្ត្រដែលខ្នះខ្នែងប្រព្រឹត្តអំពើល្អអ្នកត្រូវបង្រៀនសេចក្តីនេះទាំងដាស់តឿននិងស្ដីបន្ទោសដោយប្រើអំណាចពេញទីកុំឲ្យនរណាមើលងាយអ្នកបានឡើយ។